នៅរសៀលថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024លោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានបញ្ជាក់ឲ្យដឹងថាចំណូលមិនមែនសារពើពន្ធបានពីវិស័យរ៉ែសម្រាប់ឆ្នាំ2024មានការកើនឡើងដល់ 790 លានដុល្លារលោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024បានបញ្ជាក់ដឹងថាវិស័យរ៉ែបានធ្វើវិភាគទានជាចំនួនមិនមែនសារពើពន្ធកើនដល់ប្រមាណ 790 លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024ការបញ្ជាក់ឲ្យដឹងបែបនេះរបស់លោកកៅរតនៈធ្វើឡើងក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារក្រសួងរ៉ែនិងធម្មពលឆ្នាំ2023ដល់ឆ្នាំ2024និងលើកទៅដល់ការងារឆ្នាំ2025ក្រោមអធិបតីភាពសម្ដេចមហាបវរថាបដិហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានារសៀលថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024លោកកៅរតនៈបានបញ្ជាក់យ៉ាងដូចនេះថាក្នុងអធិភាពទី1ការកាត់បន្ថយការិយាធិបតេយ្យដើម្បីសម្រួលដល់ការផ្ដល់សេវាការគ្រប់គ្រងវិស័យឯកជននិងវិភាគទានរបស់វិស័យរ៉ែជួនរដ្ឋក្នុងអធិភាពនេះក្រសួងបានកាត់បន្ថយភាពសំញាំនិងបង្កើតទីលានប្រកួតប្រជែងមួយដែលមានលក្ខណៈស្មើភាពដែលយកច្បាប់ក្នុងគោលការណ៍ជាគោលវិស័យរ៉ែបានធ្វើវិភាគធានជាចំណូលមិនមានសារមិនមែនសារពើពន្ធឬហៅថាសួយសារកើនដល់ប្រមាណ 790 លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024ដែលត្រូវប្រមាណជា 170% ធៀបនឹងឆ្នាំ2023ឬប្រមាណ 150% ធៀបនឹងផែនការថវិការបស់ជាតិតាមការប៉ាន់ស្មានចំណូលសារពើពន្ធនៃអាជីវកម្មរ៉ែមាសនិយាយដោយឡែកអាចបានប្រមាណ 731 លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2024នេះដោយឡែកចំណូលពីអាករលើការនាំចេញផលិតផលរ៉ែគ្រប់ប្រភេទបានប្រមាណ 31.3 លានដុល្លារអាមេរិកក្នុងឆ្នាំ2023និងអាចកើនឡើងដល់61លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024នេះខ្ញុំបាទក៏សូមយកឱកាសនេះសូមគោរពថ្លែងអំណរគុណជាពិសេសចំពោះមគ្គុទ្ទេសក៍នឹងការគ្រប់គ្រងដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចធិបតីក្នុងការកែតម្រង់វិស័យថ្មអានិងខ្សាច់នាំចេញដែលជាចលករមួយដ៏សំខាន់សម្រាប់ជោគជ័យខាងលើនេះបន្ថែមពីនោះទៀតលោកកៅរតនៈបានគូបញ្ជាក់ថាតាមការប៉ាន់ស្មានចំនួនសារពើពន្ធនៃអាជីវកម្មរ៉ែមាសអាចបានប្រមាណ 731 លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024ដល់ឡែកចំនួនពីអាករលើការនាំចេញផលិតផលគ្រប់ប្រភេទបានប្រមាណ 31.3 លានដុល្លារអាមេរិកក្នុងឆ្នាំ2023និងកើនដល់ប្រមាណ 61 លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024តាមការព្យាករណ៍លោកកៅរតនៈបានលើកឡើងថាក្រសួងបានកាត់បន្ថយភាពសំញាំនិងបង្កើតទីលានប្រកួតប្រជែងមួយដែលមានលក្ខណៈស្មើភាពដោយយកច្បាប់និងគោលការណ៍ជាគោលលោកកៅរតនៈបានឲ្យដឹងទេថាក្រសួងបានផ្ដោតការយកចិត្តទុកដាក់បន្ថែមលើការធ្វើឲ្យមានតុល្យភាពជាងមុនក្នុងការអភិវឌ្ឍវិស័យរ៉ែនិងការអភិវឌ្ឍធនធានធម្មជាតិដែលមានលក្ខណៈជាមរតកប្រវត្តិសាស្ត្រនិងវប្បធម៌របស់ជាតិក្រសួងរ៉ែក៏បានបង្កើនការផ្តល់អត្ថប្រយោជន៍នានាដល់សហគមន៍មូលដ្ឋានដែលមានទីតាំងជាប់ការដ្ឋានរ៉ែជាក់ស្ដែងក្នុងឆ្នាំ2023ដល់ឆ្នាំ2024នេះក្រសួងបានប្រើប្រាស់មូលនិធិរ៉ែសម្រាប់ការកសាងហេដ្ឋារចនាសម្ព័ន្ធនានាដូចជាស្ថាបនាសាលារៀនផ្លូវស្រះលក្ខចំនួន42គម្រោងក្នុងទឹកប្រាក់សរុបចំនួនប្រមាណ 3.28 លានដុល្លារអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាកងលិនទទួលបានកម្ពុលរថយន្តទំនើបចិត្តធ្វើយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ